បាទសួស្តីអ្នកទាំងអស់គ្នាដែលកំពុងតែទស្សនាវីដេអូនេះនៅថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីវិធីនៃក្នុងការបញ្ចូលការទូរស័ព្ទតាមរយៈថ្នោត app ថ្នោត app នេះសូមបញ្ជាក់ថាថ្នោត app គឺជាថ្នោត app គឺជា app មួយរបស់ខ្មែរយើងដែលជា app ផ្សព្វផ្សាយព័ត៌មានទូទៅព័ត៌មានការងារឬក៏ព័ត៌មានកីឡានិយាយទៅល្អកម្មវិធីនេះជាកម្មវិធីដែលអាចឲ្យយើងរកលុយបានពិតៗគឺយើងអាចដកជាសាច់ប្រាក់ឬក៏យើងអាចបញ្ចូលការទូរស័ព្ទបានគ្រប់ប្រព័ន្ធទៀតអញ្ចឹងខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាអំពីតើត្រូវធ្វើម៉េចដើម្បីបញ្ចូលការទូរស័ព្ទដែលបានលុយពីការរកលុយតាម app Thnaut News អញ្ចឹងវីដេអូនេះខ្ញុំអត់បាននិយាយពីវិធីធ្វើម៉េចដើម្បីបានថ្នោតញូនេះនៅក្នុងទូរស័ព្ទទេហើយខ្ញុំនឹងដាក់ link នឹងនៅខាងក្រោមអ្នកទាំងអស់គ្នាចូលទៅតាម link នឹងទៅហើយធ្វើការចុះឈ្មោះតាមរយៈ link នឹងទៅហើយអ្នកទាំងអស់គ្នានឹងទទួលបានអត្ថប្រយោជន៍ក៏ដូចជាទឹកប្រាក់ពីថ្នោតពិតៗតែម្ដងអញ្ចឹងខ្ញុំសូមណែនាំអំពីវិធីចូលការទូរស័ព្ទតាមលេខថ្នោត app ដូចតទៅដំបូងយើងចូលទៅកាន់មេនុរបស់យើងហើយស្វែងរកថ្នោត news នេះថ្នោត news ដែលភាសាអង់គ្លេសគេសរសេរថាថ្នោត news អញ្ចឹងទៅហើយយើងចុចលើវាបើកមកហ្នឹងហើយនឹងជាក់ស្ដែងថ្នោត news គឺមានព័ត៌មានច្រើនបែបនេះអញ្ចឹងយើងមានវិធីរលុយងាយដែរប៉ុន្តែវាមិនបានច្រើនទេភាសាតែនេះយើងក่อนបើជាងយើងមើលព័ត៌មានឥតប្រយោជន៍យើងមើលហើយយើងបានលុយអញ្ចឹងយើងចូលបន្តមកទៀតយើងនៅក្នុងចំណុចខាងយើងចុចលើពាក្យថាចំណុចខាងស្ដាំដៃមីគេដាក់អសអឺនពណ៌ក្រហមហ្នឹងគឺយើងចុចលើពាក្យនៅខាងស្ដាំដៃជ្រុងនេះអឺននេះអូខេបន្តមកទៀតយើងនឹងឃើញសម្រាប់អ្នកដែលប្រើជាភាសាអង់គ្លេសយើងអាចចុចនៅពាក្យថា mobile phone recharge ជាទីសម្រាប់ក្នុងការបញ្ចូលលុយនេះគឺខ្ញុំបញ្ចូលបាន2ដងដែរហើយលើកនេះទៅលើកបាន3ដងហើយដែលលុយបានអំពីថ្នោតញូនឹងជាក់ស្ដែង history របស់ខ្ញុំអូខេអូខេស្ដាណែ history ចឹងយើងចូលមក mobile phone recharge អញ្ចឹងយើងចុចលើ phone mobile phone recharge ទៅអូខេដល់កន្លែងចំណុចនេះវាមានចំណុចឲ្យយើងទី2ទីបំពេញទី1គឺ interphone number to top up មានន័យថាយើងវាយលេខទូរស័ព្ទដែលយើងត្រូវបញ្ចូលណាយើងឧទាហរណ៍ខ្ញុំបញ្ចូលទៅលេខ1វាយចុចចំណុច enter នឹងមកនេះប្រវត្តិរបស់ខ្ញុំធ្លាប់បញ្ចូលគឺនេះលេខនេះវាចេញស្ដាយអញ្ចឹងខ្ញុំគាត់តែចុចលើវាមកសែខាតអញ្ចឹងប្រព័ន្ធណាក៏អាចបញ្ចូលបានដែរតាមរយៈ app ហ្នឹងតាមទៀតយើងរើសចំនួនលុយតែយើងបញ្ចូលប្រមាណដុល្លារវាមាន1ដុល្លារ2ដុល្លារ5ដុល្លារឬក៏យើងអាចវាយខ្លួនឯងក៏បានដែរអូខេយើងបញ្ចូលមួយរៀលតាមទៀតវានឹងចេញបែបនេះហើយយើងជ្រើសយក balance នេះ balance រូបសញ្ញាដុល្លារនៅខាងក្រោមគេនេះយើងចុចលើវាមកបន្តមកទៀតយើងចុចថា pay now pay now ត្រង់ចំណុចនេះវាឲ្យយើងចុច top up យើងធ្វើការ top up នៅខាងស្ដាំដៃនេះមកអូខេ top up daily top up វា charge limit of $1 to six part need to be renew so to continue នេះយើងចុច top up ទៀតមកអូខេបន្តទៀតវានឹងឲ្យលេខកូដមកនេះលេខកូដវានឹងលោតមកនេះ6គុត2483អូខេយើងបាយត្រឹមចំណុច enter code 6គុត2483 6គុត2483អូខេបន្តមកទៀតយើងចុចថា confirm នេះវាដាក់យើង successfullyអូខេបន្តមកទៀតការបញ្ចូលរបស់យើងគឺបានសម្រេចហើយ
លុយនឹងគឺចូលហើយនេះគឺដាក់ page successfully ដូច្នេះឲ្យខ្ញុំបញ្ជាក់ថា app នេះគឺជា app របស់ខ្មែរហើយយើងពិតជាអាចរកលុយបានពិតពិតហើយអ្នកទាំងអស់គ្នាអាចសាកល្បងបានតាមរយៈវិធីរកលុយជាមួយនឹង app Snout New នេះអញ្ចឹងការបញ្ចូលលុយគឺងាយទេគឺបែបហ្នឹងនេះវីដេអូក្រោយយើងនឹងនិយាយពីការដកលុយតាម account APA តាម account Wing អញ្ចឹងសម្រាប់វីដេអូនេះមានប៉ុណ្ណឹងហើយអ្នកទាំងគ្នាអាចជួយ subscribe នៅ channel នេះផងដើម្បីទទួលបាននូវចំណេះដឹងថ្មីថ្មីហើយមួយទៀតខ្ញុំនឹងដាក់ link ដើម្បីបង្កើតនៅ Snout New នេះទាំងអស់គ្នាអូខេអរគុណ